mau khăn chộp chùm bẹ lụp lùn trán nâng cả tục trán này bị bùa có sao lắm vì chỉ nằm bứ vì chỉ mê rô vì mau rùm khàn plei chặt ở dương nâng nhọp nhùa ưu tế ho tha dương chân này dương cầm nành dương ọp dương cung nâng đôi phương thuộc nó vì mọi chất dương chít ở dương đau nè khá rồi đó để mình lụa bỏ mình là hơi hộp bài mình ngành khoai đó chẳng việc ban sau kề ca chộp chúng bẹ bật na hô pi smart phiệp nâng con nộm ở ca tục đây mà tha dương hồ bán bản năng smart phiệp dương phẳng ói bán mà mờ nâng bắt nó vừa lốp vừa luôn vừa có cả hai phiệp thiệp khơi kê bán mà liên tới vừa đi ở lụa vào đào vậy chẳng mình men tha ham khọt mình ao prang này tập prang pan là to là miền sân tàu xạ của nó thua ta ao chế bình chất nâng smart phiệp để khuôn ai rột bàn prang này tập prang pan là nhom phẳng ói smart phiệp nhom pan nắngสบายchất nâng ở vậy để khuôn hộ bàn hà nâng bàn về sral về ọt cả tục á chúng ta nè là rô bàn hay nơi ta cả tục chẳng bờ bút bỏ ông chặt tục thế dương nơi cò ta đái lên bởi tôi chỉ rô bàn chán bùi dùng việc khoai việc bột bạ việc mua việc ma chẳng ca để che bởi dù luôn ấy rô bàn chán chặt tục thả bon dương chán dương sắp bài chất nâng ở vậy để dương rô bàn chán nâng từ hay rô bàn là mốm nâng trong prang ở smart phiệp ấy ở pi smart phiệp của nhóm bản năng chẳng sắp bài chất các bon của nhóm dùng pi nhóm miền bản năng màu bờ rô bàn tích nâng nơi ta prang nơi ta to su chắc là bảy chiều phiệp bản tay thời cầm nọt đăng tham nút với miền Việt Nam xin kia mình ai tự đi chân này kỳ chân này bòn chân này ôn nè khá cú xa kia xem bòn ôn kia xem kia hồ sĩ bàn miền ai vì on chân kia đi cái đây cái hài chân này kia hồ hương mai hồ hương in chân tới của miền này chân có sao nó vì mọi dương á mình ao dương bàn sóc kê tại cái này dương miền có sao nâng chớn nâng cả tục chở này chẳng vì tôi là dương chi diêm chầm ra nơi thiết lò nơi con nông chất ụ tì ho tha cả chạy lệ tích chớn cả đôi miền tích chạy tam tích miền chớn chạy tam chớn thực chất mê ta nâng vì đôi chia tức xa mư có ca pro prum đàm chớn ở vì sọ chẳng tất chất lo tinh tí nâng có đôi ca này gì đôi chất mê ta ca chui bởi vô ở kê bàn sọc bằng hành plơ ở kê bàn chầm ra ơn thì cái đây là o tam vì chá nó về bài chất khơi kia sọc khơi kia là o từ chất nó miền sả mát thể vô trứ mình từ căn chân này cùng cuốn sọp kê ấy thế ở bùm chặt luôn ấy nứng ao thật được không cổ so là thô thật được không sờ mà thật thể thế nực hơi thần nứng ấy chỉ vật nứng về miền hai về miền Paul ấy dương prang prai bàn pan ná Paul về bàn pan nặng đài vừa ọt ai dương vừa sẽ mà hay tá sẽ bằng cùi chọn bàn Paul một hay ta vì ọt bà này chẳng nâng á miền sầm mát thế chưa lừa hai Paul nâng chẳng vừa ọt cả tục thà mệnh chăng ấy ọt tê sầm mát thế ông thua bạn bảo bà nhà sầm đại từ lừa bà nhà nâng ấy đăng thà ô ở vậy với rất là miền hai ở vậy cả lại mến ọt hai tê nhưng vì miền hai cục quán này rương là o cái đấy
rương ở khó đấy sao tìm miền hạt bảo viên nó bị khỏi vậy chẳng bê chu hưởng lõ mình chu bê chế cầm nọt đằng thảo anh nâng chỉ phò bón chỉ phò này cà chi bảo dương bờ hưởng mình lõ cả láng nâng ai cầm nọt đằng mong khả năng ạ việc thóm vậyถ้าอะก็ซอลวิบะเคยหูมันออสดับลือสำเลยมันไปรู้กี่เจกี่ใหญ่ดามไอโออีจังเต้จีอะก็ซอลวิบะมองอันนั้นคือสัจจะท้อชีพอในบาปจังมองจังว่าอดตึกเก้าตุกตูมันนัวหนึ่งเหืองหนึ่งเปเจ้ไปผัวกำหนดดังถ้าวิเมียนไฮด์วิเมียนอะก็ซอลน้ำมุ้ยวินได้ยืนถลอดฝืนมั้งวินนัวไอ้เก้าเตจีอะก็ซอลวิบะพอในบาปนั่งพอในบาปได้ยืมอันฟืนนั่งนั่งไงจังหายให้ก็หายกำหนดดังซองคาtừng láiเกิดให้รถtừ vinhกินvậy hái chọpรถเชิงบาดได้เบอร์เนี่ยได้เมียนไปย้ากิมันxây vô biển nâng một cuối cao tục đại của họ cả hai mà khai bị khai đây cái cầm nọt đăng thảo có xóa nó cao mà plate vậy chọp bát hay bên này nè để khoaปัญญานั่งเชิญแต่การตุกโดยซาเรื่องมันรอได้การลางโดยซามันยุลจังบาปจะเอาพอพ้องkhoa ปัญญาประเกิดบาปทำไมมูมาโจงกลุ่มนุ่มกุมกูนึงนั่งจีบาปทำไมใหญ่จังเห็นแต่แหละอันนั้นเมียนปัญญาซ้อมในกายยุลดังปีตำนานในทอมเจียดเอารมจัดรื่อยเต้อันนั้นบ้านยืงปะทอยเทียดปุลนึงเมรูกนึงให้ปะไทมเทียดหล่อชีโคซอลทอนึงรื่อยๆได้เมียนขันไตเมียนอดทนเมียนปัญญากำหนดดังปีตำนาในซองคาการลดมันประกันมันห่วงให้เมียนก็ตัวตัวถ่ายวิจิพอในบอลแล้วมันวิวเถอะบัดวิวเถอะบองวิ่งก็ถ้าวิจิซองคาร์ทอวิวแปรปรูลจังวิวอัดเตียงวิวอัดตัวเตะอันนั้นวิวดูอุปมาดูที่จะเกียงวิวในเปรย์วิเช่ได้วิวออกเปรย์วิวรลดได้แปรติดไปหลึงยี่กุลิกเตอร์อันนั้นซองคาในเปเมียนหายไปใจขุบขอนบอลเมียนยืงในเมียนชีวิตตรอบยืงในโรบานดับเบิลบอลvực saoเตอโรวิบานติเตอเป็นบอลเตอระบอนั่งก็วิตรขาดลงจงเตอไอ้ยังตัวเลยเรียนแต่ตัวสกอลท่านั้นไอ้ชีวิตวิ่งเวียนจังเติบยังสมรูปเพลย์จัดมันเอาการตกขลังบานไอ้ใบยังในแต่มูมาได้ก็หายกุมกุนโดยถ้าจวบจุ่มเปียหุงให้ประกันถ้าใส่เธอแต่บ้านตามอันจองนั่งนั่งการตกครั้งให้ไปพูดใส่นั่งเวียนมันอ้ายตามจัดยืนจองlà hồ đê bởiยืนขวาในบอลนะขวาไฮแต่วิอดบานเนี่ยวิต่อเมียนไฮกุบก่อนบานโมตเนีย Tại sao dương ọt bàn học rung chất hiện khuôn chẳng thế chúng cá từ cả mùi khăn nia nhiệm đã khăn nia chẳng vấn đề không chất đó mình bài chất khăn nia mà này bản năng bật trên vô phiệp vô có bánh trường ai rồi đó việc là một cách một hồi ta lọc ta lần thì mấy ơi ta luôn ai còn ba xa chẳng tới viết vừa ơi càng nghiền với mình luôn từ một mình hạ ca kia mình bắt đầu tầm lại ở kia mình chui chùm chèn kia về tới chia Scott mùi đầm bầy ở bàn bùa mùi bồi cả nghiền nó với vừa ở chừng ít chừng all
tăng tay hay mình chùm ra ơn từ một cái chẳng bạn sự than phíaประจัดbỏ một lực nè từ càng gì nó miễn ở từ pull khang từ lừa lật tập phò sầm rải bỏ thả ban rùm tầng mù và tầng ọc nia thả cá nia ọt ao sờ lạnh dục dục đo tầm lay đo cá lực chất hơi chui chùm chèn nia mình khai nè na còn bài chiêng nè ná tam sầm mặt tập hiệp hiện luôn chẳng tới đấy với project của mình chơi ấy tầng o kia của mình chơi ấy tầng o chẳng dương từ bưng slide kia từ win từ máu hơi dương đo hiệp sầm khăn đo kia từ win máu tam chừng này đăng chừng điền riêng luôn tới nè cleaner cái miền hiệp sầm khăn hàng cleaner tới nèในออฟฟิศมีเพียบสำคัญเรียงครวนได้จัดไปยังเวทเลี้ยได้จังยืงอัดเอากระสอบโยต้องเอาให้เพราะในมันนึกยืงสาเทียดมันบานเอารูปบีกำเนิดก็สอนเรื่องวิปฏิญเธอไม่เกียงโกไอโมตะครุนไอแต่มวยกระดาตือเหตุตือปุ่นตือให้ขุบคืนนี้สัตย์จังกระดาจังเหตุจังปุ่นจังชุกนี้ให้มันบานซอกให้มันบานซอกต่างสองข้างมันบานซอกต่างยืงมันบานซอกต่างออกนี้ให้สถาบันนั้นอดไอดีจำราtừ một cái đời xá dương nè chuôngสถาบันนั้นเวทจำปีจำปงโดยพิบสายมองอักษรเจียดปูลหนึ่งนองจัดนั่งจักบ้านจีนเนี่ยได้เมียนจัดได้ทลาสอาดสราปีอักษรนั้นเติบอาจเธอจีเมดักนอมเกเติบอาจchuôngสถาบันนั้นเอาพุ่งพูดบานตัวแล้วเนี่ยนึ่งสราปีเรื่องไงดิทากาประกันจวบจุ่มเปะอันในอย่างนาองเชิญนั่งและคณะสมบัติบอกกอดนั่งเติบอาจจูงเติบถือไอกระไหลนั่งบานรูปรวมคนนี้ให้จำราเติมหมกบานให้เป็นตัวอะไรต่างออกนี้นั่งไอ้เรียนตำแหน่งในเพียบสายมองต่างออกนั่งเจนปีสมาสันดานเจ็ดนั่งเติบยืงอาจรกสกัดสกตัวครูนยืงพอกไปผัวยืงกรุบกรองครูนไอบานขนมพิซซ่าพิจิกเตเนี่ยสไลเชอร์มีกังเกี่ยวกับปีเซลล์แมネจเมนต์หรือว่าเซลล์เรกูเลชันในจังเตอร์การเช็คกรุบกรองครูนไอบ้านให้เมียนคุณนวุฒิและคณะสมบัติวิเศษดำไปบ้านจุกใจของชีวิตนั่นคือถือแต่เมียนตำแหน่งตำแหน่งลอยจมูกเนี่ยดนตรีโดยเจสวายโยลมปีตำรายการปีจำนองจำนวนจัดปีเพียบสำคัญให้หนึ่งปัญหาได้กอดเมียนของชีวิตนั้นยังเมียนจัดการนาบทพิษาองเลยให้เอมพัซซีนั่งโดยถ้าเอายืงใจโยจัดบ่ยืงนั่งtừสวายโยปีปัญหาชีวิตบ่กอดจังยืงอดประกันเชิญยืงอดปฏิญโยตะครูนไอเธอไงจังวิธีแต่เมียนจำเนียนมุ้ยกรุบกรองครูนไอเซลล์แมネจเมนต์หรือก็เซลล์เรกูเลชันนั่งให้นั่งเมียนเนี่ยคลาสนั่นด้วยเมียนอารมณ์ทำเองเตรียมกรอมซอกกรออดสบายขนมจัดนั่งvừaอดเมียนไอ้เพื่อเอาเมียนกำลังหนึ่งโกโชดเพื่อนี่เพื่อนัวให้เรามูลายอัดคืนไงด้วยเจี๋อทำmộtปุ่นต่างเพลย์กายต่างเพลย์จัดอันนั้นวิอาจจะตรงหนึ่งอยู่ที่ยังเป็นตัวสมเปียการเงียเฉินเป้từหัดนุยเป้ให้อัดเมียนเป้สมระคลาđể chúng mìnhคนcó đôi đam chơi để bắt bàn soi tất dú với kriêm ta về mình nghĩ xóa làng về nhé rồi có con ông khu xa nó miền bị bạt hay đà tới vừa ở chặt dưỡng đôi chổi nhưng
ក្បិតនឹងកាប់ច្រាមរហូតទៅវាស្នាមរហូតទៅក្រៀមឬក៏នឹងសំចិត្តអន់ចិត្តតូចចិត្តខឹងទាស់ចិត្តច្រើនយូរទៅវាមកជង្រុកចិត្តហ្នឹងសិតតាភាពសៅមងភាពក្រៀមក្រំភាពតូចចិត្តគិតថាគេមិនយកចិត្តទុកដាក់គិតថាគេមិនស្រឡាញ់គ្មានអ្នកយល់ចិត្តអីចឹងសាអាចិត្តហ្នឹងវាសំភ្លើងសំភាពកុហកកាហាយក្នុងចិត្តយូរវាអូតូម៉ាទិកគឺវាក្រៀមអញ្ចឹងមកអញ្ចឹងតើតែយើងអាចដូររបៀបគិតមកឧទាហរណ៍ថាធម្មតាជីវិតទៅជួបបញ្ហាដោះស្រាយទៅដោះស្រាយហើយដោះហើយទៅកុំស្ពាយសំពីងសំពងកុំនៅដេកខ្វល់ដេកខ្វាយអារឿងដែលហួសហើយអញ្ចឹងក្តៅក្រហាយខាយក្នុងធម៌លោកហៅកុកចៈក្តៅក្រហាយចំពោះរឿងដែលកន្លងផុតទៅហ្នឹងហើយតើដូចថាមានពេលសម្រាប់ខ្លះដើម្បីរក្សាកម្លាំងផ្លូវកាយនេះក្នុងការធ្វើកិច្ចការងារឲ្យបានវែងឆ្ងាយមិនមែនបានន័យថាមិនធ្វើអីដែរលេងទេមែនទេម៉ាស៊ីនបើវាក៏តែមានពេលពលត់ដើម្បីកុំឲ្យវាក្តៅពេកដែរខួរក្បាលរាងកាយនឹងក៏អញ្ចឹងដូចគ្នានៅក្នុងធម៌លោកឲ្យប្រើអិរិយាបថឲ្យស្មើគ្នាដេកដើរឈរអង្គុយហ្នឹងហើយបរិយាកាសជុំវិញខ្លួនក៏វាមានឥទ្ធិពលលើផ្លូវចិត្តយើងដែរឧទាហរណ៍ថាកន្លែងក្លុករស់នៅបើវាស្មុកវាស្មាញវាផ្សែងវាពុលវាហុយអានឹងក៏ធ្វើឲ្យមួម៉ៅស្មុកស្មាញដែរអញ្ចឹងតើកន្លែងស្រឡះបើកអួចបើកទ្វារដើម្បីយកខ្យល់អាកាសឲ្យដើរហើរហាត់ប្រាណអីចឹងទៅដូរបរិយាកាសរស់នៅនឹងទើបអាចធ្វើឲ្យរាងកាយរបស់យើងនឹងរឹងប៉ឹងឲ្យវាតតែយើងសួរខ្លួនឯងថាថ្ងៃហ្នឹងយើងបានធ្វើអីដែលធ្វើយើងសប្បាយចិត្តវាជាផលប្រយោជន៍មិនមែនថាតែមាសតែប្រាក់នេះយើងគិតថាថ្ងៃហ្នឹងយើងបានធ្វើអីជាកិច្ចការងារដែលសំខាន់សម្រាប់ខ្លួនយើងឬក៏សម្រាប់អ្នកនៅជុំវិញខ្លួនយើងឬក៏ជួយកិច្ចការងាររបស់ឪពុកម្ដាយរបស់សហគមន៍ភាពរីករាយក្នុងអំពើល្អតិចហ្នឹងដូចទឹកប្រោះព្រំផ្កាអញ្ចឹងឲ្យវាស្រស់អំពើល្អការរីករាយក្នុងសកម្មភាពតិចហ្នឹងដូចជាទឹកដែលមកប្រោះចិត្តហ្នឹងឲ្យវាស្រស់អញ្ចឹងហើយវាតលមានពេលស្រោចចិត្តហ្នឹងដោយកម្លាំងនៃធម៌ដោយការរំលឹកគុណមេត្តាបិតារំលឹកគុណព្រះរតនត្រ័យធ្វើសមាធិស្ងប់ចិត្តទៅវាចិត្តហ្នឹងវារកកន្លែងស្ងប់ឃើញវារកកន្លែងសុខឃើញឲ្យវាមកជ្រោកនៅក្នុងអារម្មណ៍ដែលធ្វើឲ្យកើតចិត្តជ្រះថ្លាចិត្តរីករាយក្នុងបុណ្យហ្នឹងឧទាហរណ៍ជាផ្កាមកបូជាព្រះទិញខោអាវឲ្យក្មេងៗសភៅប៊ិចឲ្យក្មេងៗរៀនសូត្រទៅជួយចាស់ឬក៏មានកិច្ចការធុរៈអីជួយមិត្តភ័ក្តិអាហ្នឹងអាទិញចឹងវាដូរពីអាក្រៀមក្រំត្រឡប់មកទៅជាភាពស្រស់ស្រាយវិញហើយរៀនចម្រើនការយល់ដឹងក្នុងធម៌លោកថាមានបញ្ញាឃើញសភាពនៃចិត្តនឹងវាប្រែប្រួលហើយមិនប្រកាន់
chọn ôi ta chết tư hay mua mau mấy ban mình chăng ở thế ôi chặt nó về là vì cho chẳng nắng ai lấy mưa khơi tầm nào chặt là cho chắc bà việc thật là không rõm nom ở cái đây họ cả hai khăn chân này ọc hướng nâng nè nâng tí dừng hiện đồ màu kích thật để kia miền cái lại gì là o là đài rất có đồ vì chỉ chơi vì bộ cua nắng màu chỉ chơi vì bộ cua để nó mới chặt dừng sọc vinh đời đồ bịch thiên là bọt bên đường không coi thì dừng đồ ròm vậy chứ dừng xóm làng vinh từ chặt nắng việt sọc miền tây đâu cả màu vọt màu vạt phải càn masca thị chụp chùm mật phẹ nâng cùng mật phẹ chỉ còn là dàn mật an sẽ phơi thô đập thô rươi tới hay thua cái trang như đó để dừng kịch theo dừng vừa hỏi về sự bài chất thường vừaក្នុងcổ sò đó rươi tí tới nâng tự dưng pro hay có sợi đam chưa để việc cream sweat nâng thời ca giờ này về du từ mỏm từ việc sọt làng bình giờ na cổ sò thôm thực chất sọt sài nông bự lỏ chất để tầm con là từ đời sự tệ tình nhà mà đầy nâng vì nôm chất nâng ở sọt làng bình chất lẽ hụt tá về đi theo việc sra làng bình đâyពេលដែលយើងជួបរឿងអីខុសពីចិត្តយើងចង់យើងអាចទាស់ចិត្តយើងអាចមួម៉ៅយើងអាចខឹងបន្ទុះសារាយនឹងរឿងនឹងអារម្មណ៍នឹងវាជាធម្មតាក្នុងជីវិតវាតែងតែមានរឿងត្រូវចិត្តខ្លះរឿងមិនត្រូវចិត្តខ្លះវាមានអ្នកខ្លះគេស្រឡាញ់យើងវាមានអ្នកខ្លះគេស្អប់យើងចឹងយើងអត់អាចសង្ឃឹមថាគេសរសើរយើងរហូតគេគាំទ្រយើងរហូតគេនិយាយល្អពីយើងរហូតអានឹងយើងសង្ឃឹមចឹងមិនបានទេពីព្រោះវាខុសពីសច្ចភាពនៃជីវិតគ្មានអ្នកណាអាចជៀសផុតពីការនិន្ទាបានទេព្រះអង្គសម្ដែងថាណដ្ឋិលោកេអនិន្តិតោចឹងតើយើងមានបញ្ញាជួយសម្រួលផ្លូវចិត្តដើម្បីឲ្យវាចេះព្រមទទួលយកនៅអារម្មណ៍ទោះជាអារម្មណ៍នឹងល្អក្តីអារម្មណ៍នឹងមិនល្អក្តីពាក្យសម្ដីនឹងពិរោះក្តីមិនពិរោះក្តីទទួលដោយន័យថាក្នុងជីវិតនេះយើងមិនអាចទៅខាត់ខាំងថាមាត់គេមិនឲ្យគេនិយាយអញ្ចឹងឬក៏ហាមគាត់ថារឿងនឹងមិនឲ្យកើតឡើងហាមអត់បានទេយើងអត់មានសមត្ថភាពទៅខាត់រឿងនឹងបានទេអ្វីដែលយើងអាចធ្វើបានគឺយើងយកមកវិភាគពិចារណាថារឿងហ្នឹងបើជារឿងល្អយើងកំណត់ដឹងដោយបញ្ញាថាជាផលរបស់បុណ្យជាផលនៃការព្យាយាមប្រឹងប្រែងតស៊ូរបស់យើងទើបបានទទួលរឿងល្អហ្នឹងមកហើយបើជួបរឿងមិនល្អក៏ត្រូវមានបញ្ញាកំណត់ដឹងថានឹងក៏ជាផលនៃអំពើមិនល្អផលនៃការខ្ជិលឬក៏ផលនៃការមិនយកចិត្តទុកដាក់របស់យើងទើបបានរឿងនឹងកើតឡើងវាអាចមានហេតុពីអតីតហើយនឹងហេតុបច្ចុប្បន្នបូកផ្សំគ្នាទើបវាចេញទៅជារឿងផលល្អនិងផលអាក្រក់នឹងជាយើងមានបញ្ញាមួយនៅអមជាមួយចិត្តនឹងជួយខ្សឹបប្រាប់ចិត្តនឹងជួយពន្យល់ប្រាប់ចិត្តនឹងថានឹងឯជីវិតនឹងវាត្រូវតែប្រឈមមុខអញ្ចឹងឯងហើយយើងទទួលដោះស្រាយមិនមែនថាអញ្ចឹងមិនទៅ
chụp hướng ấy của hướng tới anh mình khoa mẹ nè không này đi tam này nữa không áp bị thóm tha của sao vì bà để dương chụp hỏi phal này bà nữa á dương rút tên ná của rút mình rụi đây rút châu không prey lang lợp nôm châu rung cả đám có của sao nó vì tam dương đây xung bay tại bàn tra chia bộ bột hỏi của sao là cam cha năng viên ở tam bộ bột nâng bàn từ tiệt rừng ấy thà vì mình ai một tam dương chỉ mình nuôi xàm mạnh bán hay cắm nó mình men chỉ nè na chỉ nè sáng ấy cứ dương chỉ nè sáng năng ấy dương chỉ nè sáng hay này rừng ở cọ nằng dương chỉ nè sáng hay này rừng lọ nằng hay dương chỉ nè tờ tua rừng ở cọ nằng rừng lọ nằng dương mình ai bật tu pre và anh bỏng na bà này dương nó chỉ nè design chỉ vật ở khuôn ai nằng ai bà tu chia tê và đa và anh lụng mà chui dương còn to là dương nó miên bón nằng ơi tê và đa và anh nó chui dương này bà dương khoa bón lục trong chui của chui dương mình bán này lục ai miên chất ở nát và nằm mình đang thơ mạch sạch lục và bật được tam cam nằng để khuôn bán phở chứ dương bà khơi rương ấy mình lo mình xóm rúm ca bà bật nâng mình trầm trớ dương ai nai nôm tha đấy bà dạy bà dùa vẫn nó to là bà dạy play chất bà dương phong bà vua bà khá dương bà chênh cầm hăng ca to chất nó bà cọp đôi cùng nung sọp vì tay chị thưa ở dương nó ca tua sạc từ bình cầm hăng xưa ta bọn bà đại sao vậy ta bọn sẽ đây tha thế ta bọn sẽ đây thà bọn khơi thà kỳ khâu thế bọn khơi thà kỳ khâu hết sẽ đây thà vẫn nói xưa ta bọn từ khăn từ sọp từ bại chất từ túc tu mà nói đấy thà thế bọn bà đại prap nó đói bà tây cả rồi nà mẹn slow khâu cô khâu tơ thợ của thợ tơ mẹn này bọn nó tới chui này nó bắt nè bà tây bọn nâng nô miên preo bà nhà nhiên cúp krong bà tây bà bọn miên UPK miên samadhi để chui ơi bọn miên tăng cầm lăng cai miên tăng cầm lăng chất hay cả này nôm nó bộ cóp đôi mà ha cả rồi ná ọt miên sọp cùng cuốn tới tiết chẳng bà tây nâng sạch bò để sọt nà bất thật thá bất thật đây của bật mẹn bên này dương chỉ bật thấy chốn ấy vì bị bà nâng cục krong chất bị bà nâng bánh chay thả mùi ná chỉ cả đây và đợi đời cả rồi nà mùi ná chỉ cả khăn được thật tục tôm mà nó không chất hay vừa ở bà chanh chơi vì chia vì trà về khác chia vì trà muối này nôm bà đợi mấy bên đợi cầm hằng từ vì vừa ở cao tây chỉ tô xạ tầng dương nè giấy nè sẽ đạp nó có cao tô xạ tới bất thà cả này nôm nó khơi cầm hô nó việc khó chỉ gương của bật mền hay chẳng anh thà cả thà đã xa chất đại bàn lọ đấy mình mền chỉ rương nghi về chẳng tôi là dương riêng cầm nọt đăng thà rướng về mình ai cả làng tạm dương tròn cục rương thế mình nu mình ai vừa trời chất tạm dương và thà bàn cục kia thế cái mình chơi từ vừa là o cho mùi dương vậy xa xa dương là hồ tế rướng về miền tầng son khang về miền tầng lo miền tầng mình lo chứ bọn ở dương riêng cắt tôm mình nó chúng pu rương mình lo hơi nâng sau mình nó rồi có bị chia chuột chúng bẹ nâng rương lo bọn ở dương đào play cả đà vĩnh rương lo rương mình lo cả lớn từ tua đo sài thưa tầm nào từ mốc mình ao chuột chúng bẹ tầng son khang nâng tướp dương mình sự cả tục làng
ចអតីតកាលរឿងរ៉ាវមិនល្អបានឆ្លងកាត់ជីវិតអ្នកផុតទៅហើយវាបានកន្លងហួសទៅហើយសូមកុំហៅវាមកវិញអីអនុញ្ញាតឲ្យវារលត់ទៅចុះការមួម៉ៅក្តៅក្រហាយស្ដាយក្រោយជាការហៅរឿងអាក្រក់នោះមកកាន់ជីវិតអ្នកជាថ្មីអ្នកនឹងត្រូវរងទុក្ខជាថ្មីម្ដងហើយម្ដងទៀតបាបកម្មចាស់នាំឲ្យអ្នកជួបរឿងមិនល្អទោះអ្នកខំជៀសទៅណាក៏គេចមិនផុតដែរព្រោះកម្លាំងអ្វីស្មើនឹងកម្លាំងកម្មមិនមានឡើយរៀនទទួលរៀនដោះស្រាយហើយកុំបង្កើតបាបថ្មីអីបាបថ្មីគឺភាពមួម៉ៅក្តៅក្រហាយនឹងរឿងនោះឯងអ្នកឈ្មោះថាបានបង្កើតបាបថ្មីហើយបាបថ្មីនោះនឹងនាំឲ្យអ្នកកើតទុក្ខកាន់តែខ្លាំងឡើងរឿងអាក្រក់ដែលបានកើតឡើងឧបមាដូចជាពពកខ្មៅបក់ផាត់មកបាំងពន្លឺជីវិតអ្នកហើយវាក៏បានបក់ផាត់ផុតទៅហើយអ្នកមិនគួររត់តាមពពកខ្មៅនោះទៀតទេគួរចាប់ការងារថ្មីទទួលពន្លឺថ្មីសាងអំពើល្អថ្មីដើម្បីទទួលបានលទ្ធផលថ្មីដែលអ្នកប្រាថ្នាខ្មោចអតីតកាលបានលងបន្លាចអ្នករួចម្ដងទៅហើយកុំបណ្ដោយឲ្យវាមកលងបន្លាចអ្នកម្ដងទៀតអីបើនៅក្នុងន័យអភិធម្មអ្វីដែលកើតឡើងចំពោះយើងចំពោះគេនឹងវាមិនមែនជារឿងចៃដន្យទេសិតតែមានហេតុមានផលគ្រប់គ្រាន់បើយើងជួបរឿងល្អគេសរសើររកស៊ីចំណេញជីវិតនឹងបានសុខភាពល្អទៅអានឹងជាផលនៃកុសលកម្មទាំងកុសលកម្មអតីតទាំងកុសលកម្មបច្ចុប្បន្នបើឧទាហរណ៍ថាយើងធ្លាប់ចំម៉ែចំអើចែកទានរក្សាសិលអញ្ចឹងបុណ្យនឹងផ្សំផ្គុំនឹងការប្រយ័ត្នប្រយែងសេចក្តីមិនប្រមាទការមានសិលពេលបច្ចុប្បន្នមិនបៀតបៀនមិនចងពៀជាមួយអ្នកដទៃនឹងធ្វើឲ្យបុគ្គលនឹងបានសុខទៅបើផ្ទុយទៅវិញជីវិតនឹងវាអត់អាចនៅថេរជាកុសលវិបាកអញ្ចឹងរហូតទេវាមានពេលខ្លះជួបរឿងមិនល្អគេស្ដីគេថាគេជេរគេប្រកាច់គេប្រខូចរកស៊ីខាតបាត់បង់ព្រាត់ប្រាសភ្លើងឆេះអីចឹងទៅហ្នឹងមិនចាំបាច់ថានេះយើងសាមញ្ញជនជួបទេសូម្បីតែព្រះសម្មាសម្ពុទ្ធពេលខ្លះក៏ទៅគេជេរគេប្រកាច់គេប្រខូចឬក៏ត្រូវមានពៀតគេប្រមៀលដុំថ្មចេញឈាមអីចឹងទៅអាហ្នឹងឱកាសហ្នឹងជាឱកាសនៃបាបកម្មអកុសលឲ្យផលលោកហៅថាអកុសលវិបាកប៉ុន្តែរឿងអាក្រក់ហ្នឹងកើតឡើងចំពោះព្រះអរិយបុគ្គលព្រះអរហន្តវាប៉ះពាល់តែផ្លូវកាយទេមិនធ្វើឲ្យបតីរបស់ព្រះអង្គកើតទុក្ខទេដោយសារវាអស់នៅសេចក្តីជាប់ជំពាក់ទោមនោះការខឹងក្រេវក្រោធចំពោះអារម្មណ៍ចំពោះរឿងហ្នឹងពីបតីព្រះអង្គអស់ហើយអស់មានគ្រឿងទាស់នឹងហើយចំណែកយើងគ្រប់គ្នាវានៅអញចង់ល្អអញចង់ទៅជួបរឿងគេសរសើរឯងអញមិនចង់ឲ្យគេនទានឹងទេវាស្រឡាញ់មកខាងវាទាត់មកខាងចោលហើយជីវិតហ្នឹងដែលមានទុកច្រើនហ្នឹងគឺរឿងប្រកាន់មកខាងហើយ
តតមកខាងចោលហ្នឹងចឹងបានព្រះអង្គឲ្យយើងទាំងអស់គ្នាហ្នឹងរៀនដើរក្នុងមជ្ឈិមាបដិបទាផ្លូវកដាលមានន័យថាអាចទទួលរឿងល្អដែលកើតឡើងក៏ទទួលកំណត់ដឹងបានរឿងមិនល្អកើតឡើងក៏កំណត់ដឹងបានថាសុទ្ធតែមានហេតុសុទ្ធតែមានផលនៅពីក្រោយអ្វីមិនមែនជារឿងចៃដន្យអ្វីមិនមែនថាជីវិតខ្ញុំមិនក៏អភ័ព្វមិនខ្ញុំមានរឿងអញ្ចឹងខុសគេអត់ទេគឺថាមានកម្មពីអតីតផងមានកម្មបច្ចុប្បន្នផងទើបឲ្យមានវិបាកកម្មនឹងយើងមិនដឹងថាយើងមានបានធ្វើអ្វីខ្លះពីអតីតមកយើងមិនដឹងថាគេធ្វើអ្វីខ្លះពីអតីតមកបើពុទ្ធលោកមានញាណដឹងអំពីបព្វកម្មរបស់បុគ្គលម្នាក់នឹងឧទាហរណ៍ថាព្រះសង្ឃមួយអង្គនោះមានបច្ចុប្បន្នរហូតដល់160វស្សាហើយបុណ្យរបស់លោកមិនងាយឈឺផ្ដេសផ្ដាសទេដោយសារអានិសង្ឃដែលលោកធ្លាប់ធ្វើជាពេទ្យព្យាបាលព្រះសង្ឃព្រះសម្មាសម្ពុទ្ធអីចឹងបុណ្យហ្នឹងជួយឲ្យមានអាយុវែងហើយមានសុខភាពល្អចំណែកខ្លួនព្រះអង្គក៏ព្រះអង្គដឹងព្រះអង្គក្អួតឈាមបាបកម្មរបស់ព្រះអង្គដោយសារព្រះអង្គធ្លាប់ធ្វើជាពេទ្យដល់ធ្វើជាពេទ្យគេអត់ឲ្យលុយដល់អត់ឲ្យលុយព្រះអង្គដាក់ថ្នាំឲ្យគេក្អួតឈាមឲ្យគេឈឺកាន់តែខ្លាំងឡើងអញ្ចឹងបាបកម្មហ្នឹងធ្លាក់មកលើព្រះអង្គចិត្តនឹងបរិនិព្វានហ្នឹងត្រូវក្អួតខាងលើផងចុះប្របាទខាងក្រោមផងនឹងទូអង្គពុទ្ធផងនៅតែទទួលផលកម្មហ្នឹងពេលខ្លះទៅគេប្រកាច់ប្រខូចព្រះអង្គទៅព្រះអង្គធ្លាប់ឃើញព្រះបច្ចេកពុទ្ធដែលជាអ្នកមានគុណធម៌គេគោរពគេស្រឡាញ់គ្រប់គ្នាហើយគេអត់សូវយកចិត្តទុកដាក់ជាមួយនឹងពុរិស័ទកាលនោះហើយដូចមានចិត្តមើងងាយចំណែននឹងព្រះបច្ចេកពុទ្ធចោតប្រកាន់មិនដឹងចោលមិនដឹងមនុស្សកាលកណីមកពីណាឃ្លុំសុបទ្រុបពោវចន្ទដៀលអាក្រក់អីចឹងទៅណាប្រកាច់ប្រខូចហើយដល់បាបកម្មហ្នឹងធ្វើឲ្យព្រះអង្គត្រូវគេប្រកាច់ប្រខូចវិញទៅក្នុងពេលបច្ចុប្បន្នហ្នឹងនាងចិញ្ចានាងសុន្ទរីអីចឹងជាដើមប៉ុន្តែរឿងរ៉ាវទាំងអស់ហ្នឹងកើតឡើងចំពោះព្រះអង្គមិនធ្លាយចូលដល់ផ្លូវចិត្តរបស់ព្រះអង្គទេព្រះអង្គនៅតែដឹងប៉ុន្តែមិនអោយមានសេចក្តីទុកទៅតាមផ្លូវចិត្តពីព្រោះមានកម្លាំងព្រះបញ្ញាមានអកុសលគ្រឿងទាស់ហ្នឹងវាស្ងួតទៅហើយព្រះអង្គកំណត់ដឹងថាកម្មហ្នឹងដែលដល់ពេលត្រូវឲ្យផលត្បិតថាព្រះអង្គជាពុទ្ធក៏ដោយប៉ុន្តែព្រះអង្គនៅតែដោះស្រាយនៅតែរកវិធីសាស្ត្រដើម្បីរងាប់បញ្ហានឹងមិនមែនទុកបញ្ហានឹងឲ្យចោលទេរហូតដល់ព្រះរាជាមកជួយដោះស្រាយបញ្ហានឹងដើម្បីបញ្ចប់អធិការនឹងទៅប៉ុន្តែសេចក្តីទុកមិនបានមកគ្របសង្កត់ផ្លូវចិត្តរបស់ព្រះអរិយបុគ្គលព្រះអរហន្តទាំងឡាយទេអញ្ចឹងយើងរៀនកំណត់ដឹងថាអ្វីក្នុងលោកនេះមិនមែនកើតឡើងអត់ហេតុអត់ផលទេយើងទាំងអស់គ្នាសន្មតថាជាខ្លួនយើងនេះជាផលនៃបច្ច័យទេដូចជាគៀងដែលអាស្រ័យបច្ចេកអាស្រ័យប្រេងអញ្ចឹងបើបច្ចេកនឹងអស់ទៅប្រេងនឹងអស់ទៅនឹងរលត់ប៉ុនដែលយើងសន្សំមកហ្នឹងបើអស់ទៅរលត់ភ្លឹបតែម្ដងអត់អាចបន្តតវ៉ាឡើងតុលាការអីណាបានទេដូច្នេះហើយយើងគួរមានសេចក្តីជ្រះថ្លានឹងប៉ុនដែលខ្លួនយើងបានរស់នៅមួយថ្ងៃនេះហើយចំណាយពេលមួយថ្ងៃដែលយើងរស់ដោយសារប៉ុនហ្នឹងសាងអំពើល្អធ្វើទានរក្សាសិលចម្រើនមេត្តាផឹងផែងរស់ស៊ីទទួលទានហើយបំពេញសេចក្តីល្អតម្រាំដល់ជីវិតនឹងរលត់ទៅយើងខ្ចប់សេចក្តីល្អហ្នឹងទៅតាមជាមួយបើមិនចឹងទេជីវិតរបស់យើងនឹងទៅទេសូន្យសងហើយខ្ចប់បាបទៅជាមួយទៀតទៅខឹងចំណែនស្អប់គំនុំគុំគួនចងពៀជាមួយអ្នកដតីអានឹងខ្ចប់បាបទៅជាតិមុខជាតិក្រោយធ្វើឲ្យកំណើតនឹងដុនដាបចុះទៀបទៅហើយ
dương miền bày nhá cầm nát đằng nơi hạt phá thua ở dương rừng bằng bằng phèn hai mình cùi sào sào để vì bữa sào sào chỉ bạp tham mày hay rương mình lọ để cả là si card rồi có bát bằng xem nâng anh nâng chỉ phal bạp chạy chẳng dương ọt bạc cái bạp tham mày đâm bay từ tu sẽ cái tục bài chụp bàn phong hay bạp tham mày nâng việt nam tục từ khung anh à của từ chiết phong nhưng từ tu phal cầm cha đó thưa mấy giờ nâng chỉ vật nâng việt thời từ chụp chẳng đó sẽ ấy tới hay đó hay chế pro là mồm ta không phẳng vì sao mà tập hiệp không phần năng ngay nâng từ dương mình cả tục làng miền nhiệt nhôm khá tứ thật quật khoai rùi bờ ròm pi nẹt đầu tây hù hai pết quật lịch sành lịch giờ chất tục đạ thai xa khuôn ai tới chiều đây mình lụa mua mau khoai khuôn ai nè support spoon cream crom vậy nó mẹ mà này thà mình khoa bị nẹt ở tây nào ngọt ấy ngọt tới mẹ nó bên này nó không Phật sát sầm đài vì cái đây lánh mấy ta hiểu về này nó cứ từ bồn lái bắt đầu trên pi lánh khuôn ai vừa ở khuôn ai nó rừng bắn sải vừa ở miền lùm nâng rừng móm hay dương chui chuông nè đất tây ở bàn rừng móm đài dương sai sẽ cái đây sẽ lạnh nâng ở nè đất tây dương miền cả Upama nó còn thó lục và việc thả ta năng Upama cắt phá giờ khuôn ai chịu Upama thì dương chọn bàn sóc dương chọn bàn ca sẽ lạnh rộp án kia khúc cái nít của chọn bàn sóc chọn bàn ca sẽ lạnh rộp án chân xôm ở nhóm bàn sóc rùi phọt bị túc xôm ơi sọp sạt tầng bàn sóc rùi phọt bị túc thì chẳng dương bàn sóc tầng ở khăn nè vấn đề mà trộp chua cái lòng máu mình nhiệt nhôm khác qua cái tập bị bùi bờ rom hot nơi rương nè đồ tây vul vul á bắt đầu chất bắt đầu ở rom nó từ can rương đồ tây nông trơn bể hai lịch rẽ xa chất luôn ấy ở nơi nông phép thì chạy từ chung cổ so là thò vì tới chia rương bùi á từ rương bùi bà rõm hô hát ở nâng nơi nông ạ cổ so rồi vừa rồi vì hay nâng ấy để thừa ấy chặt bà dưới vì tích tòm chẳng tờ lọc một vinh thà dừng nơi tìm biên sẽ đây sẽ lánh mê tá cả rồi ná hai cô miền đây sẽ bài đi nửa bên để kịp bàn sóc hay có thể miền ở bề khá một tiết tha mình ai dương miền sản mặt từ phía từ chui bộ cô nâng bàn khúc khnia rồi có dương mình ai bậc cọp tha nè nâng thở tại chẳng cu trơ tại tơ tạm phở đi tạm đại dương chọn này vì ai tại chẳng tôi là miền bề nhà mới cùng nạp đằng tha sạch luộc nâng miền sầm pi cam riêng riêng luôn dương chui đào thực chất mê ta cả rồi ná và đây dương mình ai từ tua rong cam chùm đua kì bà nên nè na vừa cam nè đúng từ tua dương ai từ chìa hương cầm lăng cam nâng bà nè nó không thó lục xâm đại ta nó thể cam mang xâm mang bệ lèng cầm lăng ở vậy mà nâng cầm lăng cam mình miền này chúng cái dương chọn chui bộ cô nâng dương phẳng phèn bị lật phép bánh ấy
គាត់ដូចថាអត់មានបននឹងត្រូវទទួលជំនួយនឹងខ្ញុំកណាថាភាពធ្លាប់ជួបអញ្ចឹងខំជួយខំណែខំនាំឲ្យទៅរោពេទ្យរោម៉ូដែលល្អដែលថ្លៃគាត់អត់ចង់ហើយចុងក្រោយគ្រោះថ្នាក់ដល់គាត់វិញហើយហ្នឹងអាហ្នឹងត្រូវមានឧបេក្ខាចិត្តហើយថាហ្នឹងសត្វលោកមានកម្មជារបស់ខ្លួនអញ្ចឹងយើងមិនអាចទៅបខំរឿងហ្នឹងឲ្យតាមចិត្តយើងបានគ្រប់រឿងបានទេអញ្ចឹងយើងអត់សូវធ្ងន់ទេពីព្រោះតើកាលណាយើងយកអារម្មណ៍អ្នកដតីដែលកំពុងកើតទុក្ខហ្នឹងមកទុកក្នុងចិត្តយើងកើតករណាហ្នឹងត្រូវហើយក្នុងករណានៅឃើញគេកើតទុក្ខពិបាកយើងមានចិត្តជួយសង្គ្រោះប៉ុន្តែវាអាចជាបច្ច័យនាំឲ្យកើតទុមនស្សទោសៈហើយអាទោសៈទុមនស្សហ្នឹងវាជាភ្លើងឲ្យយើងឈិតឲ្យយើងខ្វល់ខ្វាយមួម៉ៅពិបាកចិត្តហើយហ្នឹងទៅជានាំឲ្យយើងខ្វល់ទៅវិញអញ្ចឹងយើងជួយដោយករណាប៉ុន្តែត្រូវតែមានបញ្ញាទៅជាមួយទប់ស្កាត់កុំឲ្យចិត្តហ្នឹងវាពុះកជ្រោលហើយបខំឲ្យរឿងហ្នឹងតាមចិត្តយើងបខំឲ្យគេហ្នឹងដូចយើងអាហ្នឹងมันអាចបខំបានទេអញ្ចឹងយើងរៀនព្រមហើយយើងនៅតែបន្តមេត្តាសេចក្តីស្រឡាញ់ការយកចិត្តទុកដាក់ការជួយសង្គ្រោះប៉ុន្តែត្រូវអមជាមួយនឹងឧបេក្ខាបញ្ញានឹងទៅជាមួយផងទើបយើងមិនខ្វល់ខ្វាយចិត្តហួសហេតុពេកភាពមានបានហឺហាអស្ចារ្យរបស់យើងនឹងអាចជាទីតាំងនៃការចំណែននិន្ទាអ្នកដតីងាយវាព្រោះមនុស្សគ្រប់គ្នាគេមិនចេះតែសប្បាយចិត្តនឹងសេចក្តីសុខនិងភាពមានបានរបស់យើងគ្រប់គ្នាទេវាមានអ្នកខ្លះគេមិនពេញចិត្តហើយដោយសារអកុសលដែលមាននៅក្នុងចិត្តគេនឹងធ្វើឲ្យគេទាស់ចិត្តអ្វីដែលយើងមានហ្នឹងហើយដែលយើងបង្ហាញបង្អួតបង្អហ្នឹងក៏ដោយចិត្តលោភៈមានះនៅក្នុងខ្លួនចង់ឲ្យគេដឹងចង់ឲ្យគេស្គាល់អញ្ចឹងទៅក្នុងន័យជាសាមញ្ញជនតែហ្នឹងគេមានគេបង្ហាញអញ្ចឹងហើយប៉ុន្តែនៅក្នុងន័យធម៌របស់ទាំងអស់ហ្នឹងកាមគុណទាំងអស់ហ្នឹងលោកប្រៀបធៀបដូចជាដុំសាច់ចឹងដែលក្អែកវាតាមចឹកស៊ីគ្រប់គ្នាចឹងទៅចឹងវានាំឲ្យមានរឿងនាំឲ្យកើតជាចំណែនឬក៏ពេលខ្លះបកាច់បខូចពលឹះធ្វើឲ្យបង្អាប់បង្អោនកិត្តិយសអ្នកដតីអីចឹងទៅទៀតក៏មានដែរចឹងក្នុងការបង្ហាញទ្រព្យរបស់ហ្នឹងក៏ប្រយ័ត្នប្រយែងដែរពីព្រោះវាជាអាវុធមុខពីរវាអាចធ្វើឲ្យគេសប្បាយចិត្តជាមួយក៏មានវាអាចធ្វើឲ្យគេចំណែននិន្ទាខឹងហ្នឹងក៏មានហើយយើងក៏បង្កើតទម្លាប់មួយទម្លាប់បង្អួតបង្អមានចិត្តលោភៈជាប់ជំពាក់នឹងឲ្យគេដឹងអញ្ចឹងបានជានៅក្នុងធម៌លោកទាញឲ្យយើងចេះដូចថាប្រើប្រាស់ទ្រព្យរបស់ដែលមានហ្នឹងឲ្យបានជាប្រយោជន៍សម្រាប់អ្នកដទៃជាបុណ្យកុសលសម្រាប់ខ្លួនយើងដូចជាអនាថបិណ្ឌកសេដ្ឋីនាងវិសាខាជាសេដ្ឋីមែនប៉ុន្តែលោកបានធ្វើអំពើជាប្រយោជន៍ដល់សង្គមជាតិរបស់លោកសម័យនោះនិងសង្គមសាសនាមានវត្តអារាមប្រសង់និងកិច្ចការងារធម្មទានអីផ្សេងទៅទៀតដោយទ្រព្យសម្បត្តិដែលលោកមានរហូតដល់ព្រះបាទធម្មយាសោក
để lúc kết tha anh chỉ sẽ đánh phèn đây phần này thừa tiến tranh anh ta bình được cái xe thầy vậy chẳng bầu ôn nhiệt nhôm trong ở khné cù bị trà nà đấy tha cún tầm lại bà dương viên ở khang khăn đông luôn sẽ cái sọc sẽ cái tục nó viên ở khăn đông chặt bà dương vì thầm đá vì trở sài nâng drop sầm bát nâng cái dù cái mua nâng vấn đề mình ai bưng sẽ cái sọc bà dương bưng từ lừa bà tặng ở nâng tặng sòng bà này hai bên nâng không thua lục chặt tục tặng ở ròm tặng ở nâng chia ròm bà cả một cuốn nâng mẹn sầm mẹp từ hướng xây phó từng hướng tặng ở vậy để vì cho lòng cạn một tam phần này thì chị chỉ muốn đạt cái chất hay vì chỉ tí tăng này ca chộp chụp vẽ nó lộ hai thà chỉ ca một cồn hay thôi ơi dương vì vua chộp chụp vẽ trong tạ ban hay kia của trọng bán dương của trọng bán hay chỉ hai nó ở miền chùm luôn này này không sừng cung bên nàng bị chê như này này chẳng toàn là dương pra đời prong bị dắt từ tua vô đôi sẽ tệ smart đầy cùng còn là trong bụng út bụng o bụng háng hơi thưa ơi dương vi vụ cho chụp vẽ nâng ca sợ xa lược trường hay chỉ ai chỉ ti tăng này cả chân này nên tiền này nhận được tới chẳng những perfect drop sầm bát là bỏ nâng làm bấy bạn chỉ bị giàu đào luôn dương phong cru sa phong sừng cùng phong chỉ bon có so sầm mẹp không chỉ vật bà dương không chặt bà dương phong và chim pua chỉ vật chỉ phải sáng với bọn ai việt phải dạy na rừng pra là bỏ ấy sập group ng ở chế bị tràn na ở chế thằng thay ở chế pra ở lùm mồmประมาณở prap tiết pra nâng mình men ở bên bùng út bùng o bùng ho bùng ha bùng hai sạch chun nẹt sọc ấy đề nâng nước non bài chỉ về cái nại vị thi để bọn sầm đại chẳng những cua sừng ruộng cái này nâng đầm bầy sừng ruộng chặt bài dương phó hay đầm bầy ơi nẹt đợt tây nâng cũng ơi khi cả bạc đôi xa là bỏ nâng phò dương riêng pra drop để chị bon bài dương đôi sẽ tệ về nhà smart đấy pra drop để chị bon cha nâng bằng cả bon mây và to tới tiết chia rây drop chụp nó không chất chia bị hỏi từ không ngân hàng của tự chiết anh một nè miền ở mấy chấm nút phía xa máu đôi ta còn được mê như phần nào smoke smile ba stress miền sầm piệt chở này mà cái việc ai tham miền sầm piệt ởក្នុងគ្រួសារsầm piệt ởសាលាsầm piệtមនុស្សជុំវិញខ្លួននឹងដូចថាក្នុងគ្រួសារជួនកាលមិនមានការយល់ចិត្តអីស្រឡាញ់ឲ្យបានក៏ដៅមានតការស្ដីបន្ទោសថាជាបតិចដាក់គំនាបគៀបសង្កត់ថ្មធ្លាប់ជួបតែគាត់ពេលខ្លះគាត់ដូចថាងុំក្នុងចិត្តអ្វីដែលគាត់មានវិបត្តិហើយក៏អត់ហ៊ាននិយាយនៅក្នុងគ្រួសារហ្នឹងក៏មានអ្នកខ្លះទៀតដូចថាមានសម្ពាធពីសាលាលោកគ្រូដាក់ការងារឲ្យច្រើនរៀនច្រើនមុខវិជ្ជាពេលខ្លះរៀនពី3សាលាទៀតអាហ្នឹងក៏មានបញ្ហាប៉ះពាល់ដល់សម្ពាធផ្លូវចិត្តហ្នឹងខ្លាំងដែរនិយាយចឹងមិនមែនន័យថាមិនឲ្យរៀនខ្ជិលអត់ទេប៉ុន្តែគាត់ថារៀនលៃលោកពេលវេលាសម្រាប់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តទាំងចំណេះដឹងបើខ្វះណាមួយក៏យើងវាអត់បានសុខដែរឧទាហរណ៍ថាឈឺច្រើនហើយធ្វើម៉េចយកចំណេះដឹងទៅធ្វើអីក៏បើដេកនឹងទេម្យ៉ាងទៀតឧទាហរណ៍ថារៀនដល់ណាដល់នៃបណ្ឌិតអនុបណ្ឌិតអីប៉ុន្តែមួម៉ៅក្តៅក្រហាយជាបន្តិចខ្ញុំគណៈភាពធ្លាប់ជួបខ្លួនឯងញាតិញោមគាត់
រៀនបានច្រើនមិនតិចមិនទួចអីចប់បណ្ឌិតអស់ហើយប៉ុន្តែក្នុងចិត្តហ្នឹងសឹងផ្ទុះសឹងចងកហើយអាហ្នឹងដូចថាស្ថានភាពផ្លូវចិត្តវាអត់ល្អចំណេះដឹងមានប៉ុន្តែការរក្សាសុខភាពផ្លូវចិត្តហ្នឹងអត់សូវសម្បូរធ្វើឲ្យមានបញ្ហាអញ្ចឹងតើឲ្យវាមាន balance ហើយមានតុល្យភាពនឹងគ្នាហើយអាស្ថានភាពផ្លូវចិត្តហ្នឹងវាមិនមែនទៅអញ្ចឹងភ្លាមទេវាសំឧទាហរណ៍ថាអន់ចិត្តហ្នឹងសំរឿយទៅវាទៅជាដំបៅក្នុងទ្រូងអញ្ចឹងតើពីមានបញ្ហានិយាយទៅឲ្យរួចហើយកុំសូវអោបកសោបទុកយូរពេកវាផ្ទុះដល់ពេលផ្ទុះវាគ្រោះថ្នាក់ទាំងខ្លួនយើងគ្រោះថ្នាក់ទាំងនៅក្បែរខ្លួនយើងហើយអ្នកនៅក្បែរនោះក៏គួរប្រយ័ត្នប្រយែងពាក្យសម្ដីកាយវិការកប្បកិរិយាដែរពីព្រោះយើងវាមានតំណែងតំណងគ្នាទៅវិញទៅមកវាមានឥទ្ធិពលទៅលើគ្នាទៅវិញទៅមកពាក្យសម្ដីកប្បកិរិយាហ្នឹងធ្វើឲ្យគេឈឺចាប់ไปឈឺឌឺដងទៅគេនោះឈឺព្រោះយើងមានបាបដែរហើយមានបាបវាវល់គំនុំគុំគួនគ្នាទៅហើយតលរៀនដូចថាអាណិតគ្នាសម្លឹងដោយចិត្តមេត្តាហើយការបដៅណែនាំហ្នឹងក៏ប្រកបដោយបញ្ញាមិនមែនទាំងកំរោលកំហឹងទៅវាទទួលយកអត់បានហើយប៉ះពាល់ដល់សុខភាពផ្លូវចិត្តដល់អ្នកដែលទទួលការណែនាំខ្ញុំគណៈសមាភិបធ្លាប់ជួបញោមដែលម៉ែគាត់ចេញខោកចូលខោកមានចានខោកចានមានវែកខោកវែកហើយចឹងគាត់ស្លុតក្នុងចិត្តរបស់គាត់ដែលម្ដាយគាត់ដាក់សម្ពាធខ្លាំងពេកចឹងទៅរហូតដល់គាត់អាយុ50-60ហើយនឹងគាត់មានវិបត្តិផ្លូវចិត្តលេបថ្នាំរហូតដល់សប្តាហ៍ថ្ងៃហើយអាជំងឺនឹងឆ្លងដល់កូនគាត់ទៅទៀតអានឹងដូចថាវាជាប់នៅក្នុងចិត្តម៉ែដល់កូនមកវាឆ្លងតែនៅសាលារៀនក៏សិស្សទទួលរងសម្ពាធផ្លូវចិត្តនឹងមកផ្នែកដែរមួយពីរឿងសម្ពាធការសិក្សាថាត្រូវផឹងហ៊ានឲ្យបានល្អឲ្យប្រកែពីរសម្ពាធពីមិត្តភ័ក្តិឧទាហរណ៍ថាជួនកាលឃើញគេល្អឃើញគេមានទូរស័ព្ទឃើញគេមានម៉ូតូហើយឯងនេះវាអន់អញ្ចឹងវាដាក់សម្ពាធមកលើខ្លួនឯងថាតូចចិត្តនឹងវាសនាតូចចិត្តនឹងម៉ែតូចចិត្តនឹងឪអីចឹងតែហ្នឹងតើរៀនទម្លាក់ទៅហើយវាសនាមនុស្សមិនដូចគ្នាទេយើងប្រឹងទៅអាហ្នឹងបនចាស់របស់គេហើយបើគេស៊ីបនចាស់ហ្នឹងអត់ប្រឹងធ្វើបនថ្មីអាហ្នឹងអស់ហើយមិនម៉ែឪមិនអាចជួយបានទេយើងត្រូវប្រឹងបនថ្មីរបស់យើងហើយយើងទទួលផលរបស់យើងនៅថ្ងៃខាងមុខវិញសម្ពាយបនហ្នឹងវាខុសគ្នាអញ្ចឹងហើយមកជូនជាយោបល់ដែរដូចថាបងប្អូនក៏គុំទម្លាប់និយាយពីឈឺឌឺដងធ្វើឲ្យគេឈឺចាប់អីចឹងទៅឬក៏សម្លុតគម្រាមកំហែងឬក៏ពេលខ្លះទៅរាល់ថ្ងៃហ្នឹងនៅក្នុងប្រព័ន្ធសង្គម Facebook ឬក៏ TikTok អីហ្នឹងបញ្ចេញធ្វើម៉េចឲ្យគេក្តៅក្រហាយហើយហ្នឹងវាមានកម្មពៀវរាគេក្តៅមែនប៉ុន្តែយើងជាប់ពៀវរាមិនសុខទេទៅមុខទៅក្រោយហ្នឹងយើងមានសេចក្តីទុកជាប់តាមខ្លួនយើងទៅហើយដូចថាបញ្ហារឿងជីវភាពសង្គមហ្នឹងក៏អញ្ចឹងដែររាល់ថ្ងៃហ្នឹងបច្ចេកវិទ្យាវាជឿនលឿនពេកហើយពេលខ្លះយើងគិតតែពីនៅមុខទូរស័ព្ទត្រិលចុះត្រិលឡើងអត់គិតធ្វើអីការងារអីឲ្យពិតប្រាកដទេវាអត់មានបានអីវាបានតែឆ្លងរោគពីប្រព័ន្ធសង្គមនឹងមកវិញធ្វើឲ្យមួម៉ៅអ្នកចំណាយពេលច្រើនពេកហ្នឹងតាមក្បួនវិទ្យាសាស្ត្រការស្រាវជ្រាវហ្នឹងក៏បង្ហាញដែរវា stress រហូតដល់កើតទៅជា depression ខឹងអ្នកនេះទាស់ចិត្តនឹងអ្នកនោះជេរទៅតមកអាហ្នឹងសិតតែសំភ្លើងតាមិនហាមគាត់មិនឲ្យមើលទេប៉ុន្តែថាត្រូវឲ្យមានតុល្យភាពរវាងការរៀនសូត្ររវាងការសម្រាកហើយនឹងការមើលហ្នឹងចំណាយពេលខ្លះអត់គ្រប់ខ្លះអត់បានការលីសចោលទៅអេបខ្លះអត់ប្រយោជន៍លុបចោលទៅហើយ notification ហ្នឹងកុំឲ្យវាតឹងខូចខួរក្បាលយើងហើយ
បែកអារម្មណ៍ហើយតែបែកអារម្មណ៍ថ្ងៃក្រោយមានវិបត្តិគេមិនលក់ស្មុកស្មាញគិតច្រើនលវើលវាយដោយសារអាការរំខានរឿយនឹងឯងហើយហ្នឹងអត់មានពីណាទេយើងអ្នកសំខ្លួនយើងនឹងយូរផលប៉ះពាល់នឹងមកខ្លួនយើងវិញអញ្ចឹងតើយើងប្រយ័ត្នប្រយែងទាំងអស់គ្នាបើឧទាហរណ៍ថាមានរឿងអីជាមួយបងប្អូនអីនិយាយគ្នាហើយកុំអោបកសោបរំលឹករំលើកញឹកញាប់ពេកវាក្តៅក្រហាយហើយអ្នកដែលរំលឹករំលើកហ្នឹងក៏គួរអាណិតតិចដល់អ្នកស្ដាប់ដែរកុំចេះតែកកោកកាយមកធ្វើឲ្យក្តៅក្រហាយរឿងទូចខ្លាយទៅជារឿងធំវាជួយចប់ទៅរឿងហ្នឹងកុំដូចថាធ្វើឲ្យឆេះឡើងវិញវាអត់បានវាប្រយោជន៍ហើយអានឹងទី1ទី2អាការសមឧបនិស្ស័យក្នុងចិត្តតូចចិត្តអន់ចិត្តស្ដីបន្ទោសមិនគួរណាអញ្ចឹងអាហ្នឹងកុំអាហ្នឹងរឿងហ្នឹងហួសហហើយកុំនាំគ្រឿងក្តៅក្រហាយហ្នឹងមកក្នុងចិត្តទៀតចប់ហើយតោះទៅមុខទៀតអាសមឧបនិស្ស័យហ្នឹងអាការខ្សឹបដាក់ខ្លួនឯងហ្នឹងមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តរបស់យើងណាហើយតើមានពេលរៀនទូស្គាល់ការពិតថាហ្នឹងហើយជីវិតហ្នឹងខុសគ្នាអញ្ចឹងម៉ែយើងគ្រួសារគេគ្រួសារយើងមិនដូចគ្នាប្រឹងទៅហើយមានពេលស្ដាប់ធម៌អប់រំចិត្តមានពេលធ្វើសមាធិមានពេលនៅជាមួយមិត្តភ័ក្តិល្អអ្នកដែលនាំរឿងល្អណែនាំឲ្យដើរក្នុងផ្លូវត្រូវនៅជាមួយអ្នកនឹងយើងបានចម្រើនទាំងចំណេះចម្រើនទាំងសុខភាពផ្លូវចិត្តទាំងសុខភាពផ្លូវកាយយើងល្អអានឹងទើបរស់នៅបានយូរហើយយើងបានមានពេលពេញបុណ្យពេញកុសលហើយរស់នៅដោយសុភមង្គលបើនិយាយពីសេចក្តីទុក្ខផ្លូវចិត្តវិញជាពុទ្ធជននឹងអ្នកណាក៏មានដែរគាត់ណាតិចច្រើនតាមកម្រិតនៃបញ្ញាស្មារតីយល់ដឹងអំពីដំណើរនៃជីវិតនឹងបើបុគ្គលនឹងច្រើនដោយអកុសលមួម៉ៅខឹងជាប់ជំពាក់លោភលន់ច្រើនអាហ្នឹងកើតទុកច្រើនហើយពីព្រោះអកុសលហ្នឹងវាជាថ្នាំពឹសវាជាមេរោគវាមករំខានផ្លូវចិត្តឲ្យយើងនឹងញាប់ញ័រឧទាហរណ៍ថាយើងចំណែនយើងកំណាញ់យើងស្អប់យើងគុំអាហ្នឹងដូចភ្លើងធូបហ្នឹងវាមកអុចវាមកអុចចិត្តយើងឈិតឲ្យយើងក្តៅអ្នកខ្លះរហូតដល់ដេកមិនលក់បក់មិនលហើយហូបបាយមិនឆ្ងាញ់ខ្វល់ខ្វាយដល់អញ្ចឹងវាអត់បានសុខទេការជាប់ជំពាក់ប្រាថ្នាហួសពីសមត្ថភាពហ្នឹងក៏នាំឲ្យកើតទុក្ខដែរឧបមាថាយើងរកបានប៉ុណ្ណឹងសមត្ថភាពយើងផឹងអស់ហើយបាន10000ហ្នឹងប៉ុន្តែវាលោភវាលន់វាកុហកកាហាយប្រៀបធៀបឃើញគេបាន1លានទៅវាដូចអត់លក់បដ និយាយអញ្ចឹងមិនមែនថាហាមឃាត់មិនឲ្យប្រឹងទេប្រឹងនៅតែប្រឹងប៉ុន្តែតើមានសន្តោសៈក្នុងធម៌ថាឲ្យចេះពេញចិត្តនឹងសមត្ថភាពដែលខ្លួនអាចរកបានប្រឹងនៅតែប្រឹងប៉ុន្តែខ្ញុំប្រឹងអស់ហើយសមត្ថភាពខ្ញុំប៉ុណ្ណឹងសប្បាយចិត្តនឹងអ្វីដែលខ្លួនរកបានហើយហ្នឹងបានវាស្រាលវាអត់កើតទុក្ខជួនកាលអ្នកខ្លះរកបានហើយនៅតែកើតទុក្ខអញ្ចឹងបើពុទ្ធព្រះអង្គចាត់ទុកថាយើងនៅក្រដដែលឯងបើទោះជារកបានច្រើនពួកយើងវាខ្វល់វាខ្វាយវាពិបាកវាមូវាម៉ៅអញ្ចឹង
ការដែលចេះបញ្យល់ខ្លួនឯងរកបានច្រើនចាត់ទុកថាបុណ្យយើងច្រើនយើងសប្បាយចិត្តនឹងអ្វីដែលយើងរកបានច្រើនហ្នឹងទៅហើយរកបានល្មមអានឹងខ្ញុំប្រឹងអស់សមត្ថភាពហើយអស់ពីសមត្ថភាពខ្ញុំប៉ុណ្ណឹងអញ្ចឹងសប្បាយចិត្តតែបុណ្យខ្ញុំសំពីខ្ញុំមានប៉ុណ្ណឹងមកបើរកបានតិចអានឹងនៅតែប្រឹងនៅតែតស៊ូអញ្ចឹងដើម្បីជីវភាពប៉ុន្តែត្រូវកំណត់ដឹងថាមនុស្សវាមានវាសនាផ្សេងគ្នាมันអាចទៅដេកចំណែនគេចំណែនបងចំណែនប្អូនអ្នកខ្លះដូចគ្រួសារគេផ្សេងបងប្អូនគេផ្សេងគេរកស៊ីបានមានឯងវាអន់ជាងគេដេកក្តៅក្រហាយចំណែនគេរករឿងម៉ែរករឿងឪអីចឹងតែក៏មានដែរអញ្ចឹងអកុសលហ្នឹងវាមកអុចយើងមិនឲ្យយើងបានសុខទេតែកាលណាយើងមានអកុសលនឹងច្រើនអាហ្នឹងកើតទុកច្រើនហើយអញ្ចឹងវាតតែយើងព្យាយាមចម្រើននៅធាតុល្អនៅក្នុងចិត្តឧទាហរណ៍ថាការចេះចែកម្លែកតិចច្រើនក៏ដោយមានតិចចែកតាមតិចមានច្រើនចែកតាមច្រើនទឹកចិត្តមេត្តាហ្នឹងវាដូចជាទឹកសន្សើមឬក៏ការប្រោះព្រំផ្កាប្រោះព្រំដើមឈើនឹងឲ្យវាស្រស់ចឹងទឹកចិត្តល្អបន្តិចហ្នឹងក៏ដោយការនិយាយដោយចិត្តមេត្តាការជួយពយល់ឲ្យគេបានសុខបង្ហាញផ្លូវឲ្យគេបានចម្រើនសេចក្តីល្អតាមវាចាហ្នឹងវាសប្បាយចិត្តឃើញគេសុខឃើញគេល្អទៅចិត្តហ្នឹងមានសមាធិយល់ត្រូវមិនទៅប្រកាន់ចំណែនគុំគួនស្អប់គេអីទេអប់រំចិត្តខ្លួនឯងហ្នឹងឲ្យស្ថិតនៅក្នុងកុសលធម៌ស្ថិតនៅក្នុងសមាធិទៅនឹកឃើញថាហ្នឹងហើយជីវិតហ្នឹងវាមានហេតុវាមានផលហើយយើងប្រឹងប្រែងបានប៉ុណ្ណាផលវាបានប៉ុណ្ណឹងដែរវាអត់អាចយើងធ្វើស្រែ1ហិកតាតែប្រអង្គុយចង់បានផល20តោនវាអត់បានទេអញ្ចឹងហ្នឹងឯងមានសមាធិជឿលើហេតុផលហ្នឹងអញ្ចឹងវាអត់កើតទុកថាមិនអញ្ចឹងឯអត់ទេសមាធិអង្គធម៌បានដល់បញ្ញាសំដៅទៅលើបញ្ញាហ្នឹងឯងដឹងថាអូអ្វីវាសិតតែមានហេតុអ្វីកើតឡើងមិនមែនអត់ហេតុទេអញ្ចឹងវាមានហេតុគ្រប់គ្រាន់ហើយរឿងល្អក្តីរឿងអាក្រក់ក្តីសុទ្ធតែមានហេតុរបស់វានៅពីក្រោយហើយអញ្ចឹងពេលជួបរឿងល្អមិនជួពេកទេកំណត់ដឹងថាអូអាហ្នឹងជាផលបុណ្យជាផលនៃការព្យាយាមរបស់យើងបើរឿងមិនល្អកើតឡើងហ្នឹងហើយកំណត់ដឹងហ្មងក្នុងអភិធម្មនិយាយថាអកុសលវិបាកឃើញរូបមិនល្អស្ដាប់ឮសំឡេងមិនពីរោះគេជេរគេនិយាយដើមអេចអូចអីចឹងទៅជាអកុសលវិបាកហ្មងអាហ្នឹងគឺសច្ចធម៌ជាផលនៃបាបចឹងហ្មងចឹងវាអត់ទៅកើតទុកទូមនោះនឹងរឿងនឹងពេកទេពីព្រោះកំណត់ដឹងថាវាមានហេតុវាមានអកុសលណាមួយវាដែលយើងធ្លាប់ធ្វើមកវានាំឲ្យកើតទៅជាអកុសលវិបាកផលនៃបាបហ្នឹងផលនៃបាបដែលយើងបានធ្វើហ្នឹងហើយអញ្ចឹងហើយក៏ហើយកំណត់ដឹងសង្ខារទាំងឡាយកើតហើយរលត់ទៅវិញគេនិយាយហើយចប់អាលុតឈឹងបាត់ហើយបើអ្នកដែលមានបញ្ញាគេមិនសូវយកពាក្យហ្នឹងមកអង្គុយកើតទុកក្តៅក្រហល់កាហាយ1ខែ2ខែទេគេកំណត់ដឹងថាអូអកុសលហ្នឹងកើតមកផ្លែតនិយាយចប់បាត់ហើយប៉ុន្តែអ្នកដែលខ្វះបញ្ញាហ្នឹងច្រើនតែកើតទុកដោយសាររឿងមិនល្អដែលកើតឡើងដោយសារមិនយល់អញ្ចឹងបាបចាស់ឲ្យផលផងខ្វះបញ្ញាបង្កើតបាបថ្មីអាមួម៉ៅអាចចងគំនុំអាគុំគួនហ្នឹងអាហ្នឹងជាបាបថ្មីហើយអញ្ចឹងហ៊ានតម្លាក់អាហ្នឹងមានបញ្ញាសំនៅការយល់ដឹងពីដំណើរនៃធម្មជាតិអប់រំចិត្តរឿយទៅអាហ្នឹងបានយើងបន្ថយអាធាតុពុលនឹងមេរោគហ្នឹងហើយបន្ថែមធាតុល្អជាកុសលធម៌ហ្នឹង
រឿយៗទៅមានខន្តីមានអត់ធន់មានបញ្ញាកំណត់ដឹងអំពីដំណើរនៃសង្ខារកើតរលត់មិនប្រកាន់មិនហួងហែងមានក៏ទទួលថាវាជាផលនៃបុណ្យទៅមិនវាត្រូវបាត់វាត្រូវបង់វិញគិតថាវាជាសង្ខារធម៌វាប្រែប្រួលអញ្ចឹងវាអត់ទៀងវាអត់ទាត់ទេអាហ្នឹងវាដូចឧបមាដូចថាជាគៀងវានៅប្រេងវាឆេះទៅវាអស់ប្រេងវារលត់ទៅព្រះអាទិត្យពេលល្ងាចក៏លិចទៅអាហ្នឹងសង្ខារនៅពេលមានហេតុបច្ច័យគ្រប់គ្រាន់បនមានយើងនៅមានជីវិតទ្រព្យយើងនៅរកបានដល់ពេលបនវាខ្សោយទៅរកវាបានតិចទៅពេលណាអស់បនទៅអារបស់ហ្នឹងវាត្រូវខាតឡងចុងទៅហើយយើងតើរៀនទទួលស្គាល់ថាហ្នឹងឯងជីវិតវាអញ្ចឹងទើបយើងអាចសម្រួលផ្លូវចិត្តមិនឲ្យកើតទុក្ខខ្លាំងបានហើយបើយើងនៅតែមួម៉ៅក្តៅក្រហាយគុំគួនដូចថាជាប់ចម្ពាក់ហួងហែងប្រកាន់ថាស្អីស្អីត្រូវតែបានតាមអញចង់ហ្នឹងអាហ្នឹងកើតទុក្ខខ្លាំងហើយពីព្រោះស្អីស្អីហ្នឹងវាមិនអាចតាមចិត្តយើងចង់រហូតទេបើយើងខ្វះនៅបនណាខ្វះហេតុទៅវាអត់បានទេវាតមានហេតុគ្រប់គ្រាន់បានអនុមោទនាដោយសារយើងអត់បានអប់រំចិត្តរៀងខ្លួនអញ្ចឹងទៅជួនកាលធ្វើការមួយគ្នាញឹមដាក់គ្នាអញ្ចឹងប៉ុន្តែក្នុងចិត្តហ្នឹងមិនសบายចិត្តនឹងគ្នាបានទេប៉ុណ្ណឹងប្រជែងយកព្រៀបឬក៏បែងជើងអាចរហូតដល់ពេលខ្លះប្រកាច់ប្រខូចត្រឡប់ត្រឡិនធ្វើម៉េចឲ្យតាខ្លួនឯងគ្រាន់បើប្រសើរអញ្ចឹងទៅវាធ្វើឲ្យការងារនោះវាមិនរលូនទៅមុខមិនសហការគ្នាមិនផ្ដល់តម្លៃឲ្យគ្នាមិនជួយជុំជែងគ្នាវាទៅជាសកត់មួយដើម្បីឲ្យបានខ្ពស់មួយបុយអាកាសការងារនឹងវាធ្វើឲ្យចង្អៀតចង្អល់តឹងតែងហើយមិនចម្រើនទៅមុខទេអញ្ចឹងបានស្ថានភាពផ្លូវចិត្តរបស់បុគ្គលិកអ្នកធ្វើការងារនឹងមានឥទ្ធិពលខ្លាំងទៅលើលទ្ធផលសម្រេចរបស់ស្ថាប័នរួមទាំងមូលបើទាំងអស់គ្នាសហការគ្នាអត់ឱនស្រឡាញ់យោគយល់ផ្ដល់តម្លៃផ្ដល់ការលើកទឹកចិត្តហើយជួយជុំជែងគ្នាមិនខ្លាចអ្នកណាគ្រាន់បើជាងអ្នកណាតាមសមត្ថភាពរៀងខ្លួនអញ្ចឹងទៅណាពីព្រោះយើងក៏មិនចេះអីទាំងអស់គេក៏មិនចេះអីទាំងអស់អញ្ចឹងយើងត្រូវពឹងអាស្រ័យគ្នាទៅវិញទៅមកហើយយើងផ្ដល់ភាពសំខាន់នឹងដល់គ្នាទៅវិញទៅមកតាមចំណេះដឹងជំនាញរៀងខ្លួនទៅអ្នក cleaner គេមានភាពសំខាន់ខាង cleaner ទៅអ្នកនៅ office មានភាពសំខាន់រៀងខ្លួនទៅចិត្តរបស់យើងវាទលាយដែលអញ្ចឹងយើងអត់អោបកសោបយកទាំងអស់ទេប៉ុន្តែមនុស្សយើងវាសារធាតុមិនបានអប់រំពីកំណើតអកុសលហ្នឹងវាប្រទាញធ្វើម៉េចគៀងគរឲ្យមកតែខ្លួនឯងតែមួយក្តោបទៅហែកទៅពុនទៅហើយគ្រប់គ្នាសិតតែចង់ក្តោបចង់ហែកចង់ពុនអញ្ចឹងឆ្លោះគ្នាហើយមិនបានសុខហើយមិនបានសុខទាំងសងខាងមិនបានសុខទាំងយើងមិនបានសុខទាំងអស់គ្នាហើយស្ថាប័នហ្នឹងអត់អាចរីកចម្រើនទៅមុខដោយសារយើងអ្នកជ្រងស្ថាប័នហ្នឹងវាសំពីងសំពងដោយភាពសៅមងអកុសលជាតិពុលនៅក្នុងចិត្តហ្នឹងអញ្ចឹងបានជាអ្នកដែលមានចិត្តដែលថ្លាស្អាតស្រាលពីអកុសលហ្នឹងទើបអាចធ្វើជាមេដឹកនាំគេ
từ ai chuông sự thả bàn nâng ở phung khu từ bàn to là nè nâng sral pi rương ngài đi thả cả và can chuột chùm bẹ anh ấy nhà nào ông chờ nâng lẽ cả nạ sầm bát bỏ cọt nâng từ ai chuông từ thưa ấy cả lại nâng bàn rùm cái này hơi chùm ra từ một bàn ấy với to lại tầng ở cái này nâng ấy riêng tầm lẹ nơi phiệp sao mong tầng ở nâng chênh pi sẵn đàn là chất nâng từ dương ai rốc sẽ cái sọc to luôn dương phó với bộ dương group krong khuôn ảnh bán khăn pi xa pi chạy cái tê nè sai chưa ở mấy căng cái hợp bia cell management rồi có cell regulation này chẳng tới ca chế group krong khuôn ảnh bán hay miền quân nó vượt thị lệ khả năng sắm bát vì xe đầm bay ban chụp chay không gì vượt nó cứ thử tại miền tầm nẹt tầm đông lòi cho mùi nẹt đợt tây đôi chê xoay vô lồng pi tầm rơi cà pi chùm nòng chùm nồi chất pi hiệp sầm khăn hay nâng bánh nhà để quạt miền không gì vượt nó dương miền chất cả rồi nà bởi vì sao ông lấy hay empathy nó đối thảo dương chạy vô chất bỏ dương nó từ xoay vô bị bánh hai chỉ vật bỏ cốt chứ dương ọt bà cằn chờn dương ọt bà tiên vô ta khuôn ảnh thờ ghê chẳng biết thời ta miền chùm niên muối group rong khuôn ảnh cell management rồi có cell regulation nó hai nâng miền nẹt khá tới miền ở rộng tham đèn kìm crom sao cực cro ọt sờ bài khăn chất nó vừa ọt miền ấy vừa ơi miền cầm lặng đừng cột chốt phương đi phương núa hay rồi mua lại ắt khơi nhỉ đôi chìa tham một bull tặng phơi cái tặng phơi chật anh nói về ai để tôn nâng yêu chi dương tự tu sum biệt cả nghi chọn pe từ hot nuôi pe hay hot miền pe samara khla để chúng mình khôn đôi đam chư để bắt bàn soi tất dú với kriêm ta về mình nghĩ xóa làng về nhé rồi có con khu xa nó miền bị bạt hay ta đà tới vừa ở chặt dưỡng đôi chuỗi nhưng có bật nó cặp chèm là hồ tới với nàm là hồ tới kriêm rồi có nó xóm mà chất ăn chất tôi chất khăn tỏa chất trơn dù tới viên mà chừng rục chất nó rất là phiệp sải mòn phiệp kriêm crom phiệp tôi chất kích thật kê mình giờ chất tục đạn kích thật kê mình sờ lanh miền nè dù chất ấy chẳng ra chất nó viên xóm phường xóm phiệp họ cả hai nông chất dù vì ô tô tích cứ vì kriêm chẳng mong chẳng tôi là dương đồ biếp kịch màu ưu tí họ thà thòm đá chi vật thời chua bánh há đo xe ấy tất đo xe ấy hãy đo hai hôi tới cùng spie pin sầm buông cùng nơi đi khoai hưởng để hù hơi chẳng á đại có hai khai không to lúc hai cọc chặt đại cái hai chim phù rương đại còn lòng phật từ nâng hay tôi là đối thời miền pil samara khla đầm bay rẽ xa cầm lăng phải cài ní không ca vừa cái càng nghề bàn quen ngày mẹ này thật mày thưa đại lê như mẹ này bạn sinh mà biết của thằng miền pil luật đầm bay có mọi việc cả đại bị đại khu ba riêng cài nứng rồi chẳng được khi nó không khó lúc ao pra area bọt ở smart cái này để đại trường quỳ nè
ហើយបរិយាកាសជុំវិញខ្លួនក៏វាមានឥទ្ធិពលលើផ្លូវចិត្តយើងដែរឧទាហរណ៍ថាកន្លែងក្លុករស់នៅបើវាស្មុកវាស្មាញវាផ្សែងវាពុលវាហុយអានឹងក៏ធ្វើឲ្យមួម៉ៅស្មុកស្មាញដែរអញ្ចឹងតើកន្លែងស្រឡះបើកអួចបើកទ្វារដើម្បីយកខ្យល់អាកាសឲ្យដើរហើរហាត់ប្រាណអីចឹងទៅដូរបរិយាកាសរស់នៅនឹងទើបអាចធ្វើឲ្យរាងកាយរបស់យើងនឹងរឹងប៉ឹងឲ្យបន្ទាល់តែយើងសួរខ្លួនឯងថាថ្ងៃហ្នឹងយើងបានធ្វើអីដែលធ្វើយើងសប្បាយចិត្តវាជាផលប្រយោជន៍មិនមែនថាតែមាសតែប្រាក់នេះយើងគិតថាថ្ងៃហ្នឹងយើងបានធ្វើអីជាកិច្ចការងារដែលសំខាន់សម្រាប់ខ្លួនយើងឬក៏សម្រាប់អ្នកនៅជុំវិញខ្លួនយើងឬក៏ជួយកិច្ចការងាររបស់ឪពុកម្ដាយរបស់សហគមន៍ភាពរីករាយក្នុងអំពើល្អតិចហ្នឹងដូចទឹកប្រោះព្រំផ្កាអញ្ចឹងឲ្យវាស្រស់អំពើល្អការរីករាយក្នុងសកម្មភាពតិចហ្នឹងដូចជាទឹកដែលមកប្រោះចិត្តហ្នឹងឲ្យវាស្រស់អញ្ចឹងហើយវាតលមានពេលស្រោចស្រពចិត្តនឹងដោយកម្លាំងនៃធម៌ដោយការរំលឹកគុណមេត្តាបិតារំលឹកគុណព្រះរតនត្រ័យធ្វើសមាធិស្ងប់ចិត្តទៅវាចិត្តនឹងវារកកន្លែងស្ងប់ឃើញវារកកន្លែងសុខឃើញឲ្យវាមកជ្រោកនៅក្នុងអារម្មណ៍ដែលធ្វើឲ្យកើតចិត្តជ្រះថ្លាចិត្តរីករាយក្នុងបុណ្យហ្នឹងឧទាហរណ៍ជាផ្កាមកបូជាព្រះទិញខោអាវឲ្យក្មេងៗសភៅប៊ិចឲ្យក្មេងៗរៀនសូត្រទៅជួយចាស់ឬក៏មានកិច្ចការធុរៈអីជួយមិត្តភ័ក្តិអាហ្នឹងអាទិញចឹងវាដូរពីអាក្រៀមក្រំត្រឡប់មកទៅជាភាពស្រស់ស្រាយវិញហើយរៀនចម្រើនការយល់ដឹងក្នុងធម៌លោកថាមានបញ្ញាឃើញសភាពនៃចិត្តនឹងវាប្រែប្រួលហើយមិនប្រកាន់ចង់ឲ្យតែចេះទៅហើយមួម៉ៅមិនបានមិនអញ្ចឹងឯអត់ទេអូចិត្តហ្នឹងវាឡើងវាចុះអញ្ចឹងហ្នឹងឥឡូវមើលឃើញដំណើរចិត្តឡើងចុះអញ្ចឹងបើវាស្ថិតនៅក្នុងអារម្មណ៍នាំឲ្យក្តៅក្រហល់កាហាយខឹងចំណែនស្អប់រឿងនឹងអ្នកនឹងទេយើងរៀនដូរមកគិតថាទេគេមានកន្លែងវាល្អខ្លះដែរឬក៏ដូរពីជជែកពីបុគ្គលហ្នឹងមកជជែកពីបុគ្គលដែលនាំឲ្យចិត្តយើងស្រស់វិញទៅដូរប្រធានបទបើនៅក្នុងធម៌ដូចថាយើងដូរអារម្មណ៍ចឹងអញ្ចឹងយើងសំឡើងវិញទើបចិត្តហ្នឹងវាស្រស់មានពេលឱកាសមកវត្តមកវាថ្វាយផ្កានមស្ការសមាធិជួបជុំមិត្តភ័ក្តិហ្នឹងក៏មិត្តភ័ក្តិជាកល្យាណមិត្តអានសភៅធម៌ស្ដាប់ធម៌រឿយទៅហើយធ្វើកិច្ចការងារណាដែលយើងគិតថាយើងធ្វើហើយវាសប្បាយចិត្តធ្វើអំពើក្នុងកុសលណារឿយទីទៅអាហ្នឹងដូចយើងប្រោះឬក៏ស្រោចដើមឈើដែលវាក្រៀមស្វិតហ្នឹងត្រូវការចំណាយពេលយូរតម្រាំទៅវាស្រស់ឡើងវិញយ៉ាងណាកុសលធម៌ទឹកចិត្តស្រស់ស្រាយក្នុងអំពើល្អចិត្តដែលតម្កល់នៅត្រូវដោយសតិបញ្ញាស្មារតីហ្នឹងវានាំចិត្តហ្នឹងឲ្យស្រស់ឡើងវិញចិត្តលហុតាវាដូចថាវាស្រាលឡើងវិញទៅ